សួស្តីបងប្អូនសូមអញ្ជើញមើលវីដេអូខ្ញុំ Map Country Map ស្រែនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញរបៀបប្រើកាវញីឈ្មោលយើងអាចប្រើវាជាមួយចកៅស៊ូសេរ៉ាមិកដូចក្រូឈើកញ្ចក់ដែកហើយសំបកយើងអាចប្រើកែវញីឈ្មោលជំនួសផ្សារដែកណាបងប្អូនហើយអានេះគេបង្ហាញកន្លែងបាក់ប្រេះកន្លែងណាដែលយើងអាចប្រើកែវនេះពាក្យសំខាន់ជំនួសផ្សារដែកខ្ញុំមិនថាវាល្អជាងផ្សារដែកទេពេលយើងលាយវាយើងលាយវាស្មើគ្នាទៅហើយពេលយើងលាយហើយវាចេញពណ៌ប្រផេះហើយពេលយើងលាយវាហើយប្រើវាឲ្យឆាប់ដែរណាបងប្អូនពីព្រោះវារឹងលឿនដែរហើយចង់និយាយថាយើងត្រូវការប៉ុណ្ណាយើងសម្បាច់ចេញតែប៉ុណ្ណឹងទៅពីព្រោះបើយើងសម្បាច់ច្រើនពេកវាខាតកធុងសាំងម៉ូតូនេះវាលិចសាំងពេលយើងចាក់សាំងពេញពេលចាក់សាំងពេញខ្ពស់ទៅវាលិចមកពីកន្លែងហ្នឹងអញ្ចឹងឥឡូវនេះខ្ញុំប៉ះវាជាមួយកែវញីឈ្មោលហ្នឹងកន្លែងដែលយើងប្រើកែវញីឈ្មោលហ្នឹងមុនយើងលាបវាលើកន្លែងហ្នឹងយើងត្រូវសម្អាតកន្លែងហ្នឹងសិនណាបងប្អូនយើងអាចសម្អាតការងារយើងជាមួយអានេះក៏បានកុំឲ្យវាឃើញកែវញីឈ្មោលនឹងពេកហើយបើសិនបងប្អូនត្រូវខួងវាយើងអាចខួងវាក៏បានដែរអូខេបងប្អូនសូមអរគុណជម្រាបលា